សួស្តីប្រិយមិត្ត ECG ទាំងអស់គ្នាបាទរឿងកាន់តែក្តៅហើយរ៉ូសាមិនចេញមុខនិយាយមែនតែប្អូនលោកបាននិយាយជំនួសថាភ្នំពេញអាចនិយាយបានថាតារាស្រីឌីសូនីតានិងលោកចនអេលិចសូរ៉ាបានចែកផ្លូវគ្នាមួយឆ្នាំមកហើយដោយអ្នកទាំងពីរបានរើសផ្លូវដើររៀងខ្លួនហើយអំឡុងពេលបែកគ្នាមិនបានបង្ហើបដំណឹងប្រាប់ទៅកាន់ហ្វេនៗនោះទេពោលគឺបែកគ្នាដោយស្ងាត់ស្ងាត់ពិតណាស់ប្រិយមិត្តប្រកាសជាដឹងរួចមកហើយថាកាលពីពេលថ្មីៗនេះមានបុគ្គលមួយរូបបានបង្ហោះនៅរឿងរ៉ាវបែកគ្នារបស់តារាស្រីឌីសូនីតានិងលោកចនអេលិចសូរ៉ាមិនតែប៉ុណ្ណោះបុគ្គលរូបនោះបាននិយាយក្តែងៗថាកូនស្រីតូចម្នាក់នោះមិនមែនជាកូនបង្កើតលោកសូរ៉ានោះទេមួយវិញទៀតបន្ទាប់ពីបុគ្គលម្នាក់ចេញមុខមកលាត្រដាងរឿងរ៉ាវរបស់តារាប្រុសស្រីមួយគូនេះរួចគេក៏ឃើញលោកចនអេលិចដាហ្វីដែលត្រូវជាប្អូនបង្កើតរបស់លោកចនអេលិចសូរ៉ាបានបង្ហោះរៀបរាប់ថាខ្ញុំមានអារម្មណ៍ថាខ្លួនឯងខុសឆ្គងណាស់ដែលជាបងប្អូនបង្កើតបងសូរ៉ាតែមិនបាននិយាយអ្វីទាំងអស់ទៅជាបងប្រាសាទដាវីតដែលមិនមែនជាសាច់បង្កើតក្លាហានក្នុងការនិយាយហើយក៏ត្រូវទទួលរងថ្មបាក់ដោយត្រូវបងប្អូនមួយចំនួនគិតថាគាត់ជាអ្នក